صفة الوضوء. روبي بيوتك سمبحيان. أولا لابد ينوي بقلبه. دمبون لا ين تراو تنيت نو كرون جات باه يين. ينوي أن يتوضأ. يين نيت ها يين يوتك سمبحيان. لا يقول شيء بلسان. ដោយយើងមិនបាច់ចាំថានឹងដាររបស់យើងទេបាទយើងទៅកុលប៊ីស្មីឡាក្រោយមកយើងសូត្របិស្មិលឡាធុំមកយស្តហាប់សុនណាអានឆកសិលលកាហ្វេន3 មរ៉ាតអូមរ៉ាអូមរ៉ាតេនក្រោយមកគេសុណាត់ឲ្យយើងលាងប្រអប់ដៃម្ដង2ដងឬ3ដងបាទបាទហាដាយ៉ាខុសហាហ្វណាបាយឌីហលអលយូមណាមិនម៉ាក្រោយមកយើងយកទឹកម៉ាត់ដៃរបស់យើងស្ដាមខាងស្ដាមيدخل الماء في فيه جو بجول ទឹកនឹងទៅក្នុងមាត់ ويسحب الماء بمن خريه ហើយនឹងយើងស្រូបចូលទៅក្នុងញមោះបន្តិច يدير الماء في فيه ثم يستنثر نعم យើងខ្ពុលមាត់បន្តិចបន្តួចហើយយើងខ្ជិះចេញជាមួយនឹងយើងបញ្ចេញពីក្នុងញមោះមកវិញដែរ مره او مرتين او ثلاث مرات ម្ដងឬ2ដងឬ3ដង ثم يغسل الوجهក្រោយមកលាងមុខ من منبت الشعر المعتاد الى اسفل الذقن ومن شحمه الاذن الى شحمه الاذن مع ما استقر ពីកន្លែងទល់ដោះសក់រហូតមកដល់ក្រោមចង្កាពីកូនតិចទៅដល់កូនតិចណាមរ៉ាអូមរ៉ាតេនអូ3មរ៉ាតម្ដងឬ2ដងឬ3ដងមើលគាត់ ثم يغسل اليد اليمنى من اطراف الاصابع حتى يستوعب المرفقين ពីចុងដៃរហូតទៅដល់ហួសចង្គួយដៃបន្តិចកែឬកាយដៃបន្តិចអាលីដាលយូមណាធុំមាលីដាលយូស្រាយើងលាងដបងលាងដៃស្ដាមក្រោយមកគឺយើងលាងដៃឆ្វេងណាមឡាយកសិលអ៊ុដដៃឡាយើងអត់លាងដើមដៃទេធុំមាយ៉មសះរ៉ាសក្រោយមកយើងជូតក្បាលមើលគាត់ជូតយ៉បតាប៊ីមូកដមាតអ៊ុរ៉ាសអ៊ីឡាកហ្វាយើងចាប់ផ្ដើមពីខ្ងាស់របស់យើងរហូតទៅដល់ខាងក្រោយធុំមយូតបរ៉ាអូខរ៉ាក្រោយមកយើងត្រឡប់ពីក្រោយមកមុខវិញវ៉ាយូតខិលសបាហតៃហ្វីសមាខៃអូឌូណៃក្រោយមកយើងបញ្ចូលដៃចង្អុលទាំងពីររបស់យើងទៅក្នុងតិចវ៉ាយ៉មសះប៊ីលអ៊ីបហាមដាហីរ៉ាហូម៉ាហើយយកអាមេដៃនឹងទៅជូតស្លឹកតិចរបស់យើងនឹងខាងក្រៅនឹងធុំមយកសិលរីជលលយូមណាក្រោយមកយើងលាងជើងម៉ាអលកាបៃនជាមួយនឹងផ្នែកជើងឡាយអកសិលសាកៃនយើងអត់លាងស្មងជើងរបស់យើងឬក៏កំភួនជើងទេអរិជលលយមណាធុំអរិជលលយស្រយើងលាងជើងស្ដាមហើយក្រោយមកគឺយើងលាងជើងឆ្វេងរបស់យើងឡាយស្រិហ្វីស្តិអមាលអលម៉ាយកតសិតហ្វីស្តិអមាលអលម៉ាទៅពេលយកទឹកសម្បះយ៉ាងយើងអត់ត្រូវខ្ជិះខ្ជាយទឹកពេកទេគឺយើងសន្សំសន្សៃសន្សាយទឹកអ៊ីដាន់តាហាមីណលវូឌូយកូលឌូអាលវ៉ារីដអាននាប៊ីសាសាឡាមនៅពេលយើងយកទឹកសម្បះយ៉ាងចប់គឺយើងឌូអាដែលមានមកពីណាប៊ីសាឡឡោះអាឡៃហ៊ូសាឡាមវ៉ាឡាវ៉ា